ជម្រាបសួរម្បងៗបងប្អូនថ្ងៃនេះមកបង្ហាញបារនៅក្នុងក្រៅលេខទី4អឺបារមួយនេះមើលក្នុងកាមេរ៉ាទៅមិនសូវស្អាតតែអារម្មណ៍ទៅវាដូចអត់សូវស៊ីកាមេរ៉ាហ្មងតែបើថានៅក្រៅខ្ញុំខ្ញុំឃើញខ្ញុំពេញចិត្តហ្មងរបៀបបារវារៀបរៀងផែនពេញបងប្អូនបារយើងធម្មតាទេវាអត់មានឯណាទៅលាយឬក៏បារលំដាប់អីដូចគេទេហើយយើងដាក់ត្រឹម40000 4អីចឹងណាបងប្អូនហើយ មកយកក្រោយនេះរសាគោរៀងធ្លាក់ថ្លៃទៅអាសាដាក់បានដែររសាតែបងប្អូនចិត្តខាងអីគាត់យល់ថាគោវារៀងធ្លាក់ថ្លៃអញ្ចឹងគាត់យល់មកដាក់នៅនេះឯងវាធូរថ្លៃជាងដាក់ទៅ40000អញ្ចឹងបើពីមុនពេលដាក់គោឡើងថ្លៃយើអញ្ចឹងគោថ្លៃថ្លៃអញ្ចឹងគាត់យល់ទៅដាក់កន្លែងថ្លៃថ្លៃដែរមកមកក្បាលសិតសេរី100000ជាងឬក៏7 80000ឬក៏250000អញ្ចឹងទៅឥឡូវឃើញតែគាត់ ខ្ញុំមកដាក់ច្រើនហើយនេះបងប្អូនបហាងបងប្អូនពីកូនសមិទ្ធផលរបស់វាបន្តិចអឺមានបងប្អូនក៏ថាដាក់បាខ្លួនឯងអញ្ចឹងវាឯងថាអឺបាអញ្ចឹងវាមិនសើល្អដូចបាគេអញ្ចឹងកូនគោវាអត់សើល្អហើយវាមិនស្អាតអីដូចគេប៉ុន្តែបងខ្ញុំវិញខ្ញុំត្រូវឆ្លឡាញ់តែដូចបងប្អូនឃើញហើយនេះអឺកើតមកស័ក្តិសេរីកើតរត់ចង់រួចណាបងប្អូនតើយើងទៅជួយទីង អឹមកាលពីពេលកើតហ្នឹងក៏តយើងទៅជួយទាញហើយធំធ្លុះល្អមែនទែនហើយមិនស្ទឹមបានមួយពីរនឹងទេបងប្អូនអើកូននេះដាក់បារតាមវារីណូស្ទើដែរជាងបើសរុបមកដល់ពេលនេះវាច្រើនក្បាលហើយប្រហែលជាខ្ទង់២30ក្បាលហើយបងប្អូននេះអាឈ្មោលដែលខ្ញុំថតហ្នឹងមិនសំបុលធ្នោតនេះទេបងប្អូនអាឈ្មោលដែលខ្ញុំថតដេក២ជុំគ្នាហ្នឹងគឺកូនរបស់អាបារអាផ្កាយនេះដែរ ចឹងវាសិតតរៀងធំធំដែរនេះវាអាយុប្រហែលជា6ខែហើយបងប្អូនហើយបងប្អូនមើលវាស្ទុះធំហើយចើងឆ្អែងរបស់វាគឺធំលោមិនដឹងថាបងប្អូនមើលឃើញក្នុងវីដេអូមិនឯងប៉ុន្តែបើសម្រាប់ញុំញុំមើលឃើញវាស្ទុះធំលោចើងឆ្អែងរបស់វាហ្នឹងហើយនេះសិតតកូនកូនរបស់វានេះបងប្អូននេះអាចឈ្មោះនឹងកូនវាដែរចឹងមក ក្រោលនេះវាកូនរបស់វានឹង4 5ក្បាលល្មែនេះក៏កូនរបស់វាដែរបងប្អូនអញ្ចឹងឃើញវាធំស្អាតវាអត់ចាញ់ញរុំបើយើងនិយាយថាវានេះវាចាញ់គេបន្តិចហ្នឹងឯងបើយើងប្រៀបធៀបជាមួយនឹងបាគេល្អៗប៉ុន្តែបើយើងនិយាយពីតម្លៃដែលយើងដាក់យើងដាក់ត្រឹមតែ40000នេះអញ្ចឹងអញ្ចឹងបើយើងប្រៀបធៀបទៅជាមួយគេវាអាចថាល្អដែរអញ្ចឹងវីដេអូនេះគឺប៉ុណ្្នឹងបងប្អូនអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយ